បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមានរបបពិសេសហើយក៏ជារបបដែលជាប្រើផ្ទាល់ខ្លួនសម្រាប់គ្រប់ខារសាផ្ទាល់ខ្លួនបាទនេះគឺកូនសិកតមហាពិសេសមហាលៀបមហាជ័យហើយនឹងថ្មកមូនតឃុំបុរាណជាមួយនឹងស្ដេចបញ្ញាទាំង7មុខជាមួយនឹងស្នែងកវីឃ្លៀងហើយនឹងស្នែងកវីខ្មៅបាក់ខ្លួនបាទនេះមានបញ្ញាមានឆ្អឹងប្រែតខ្លាមានចកោមស្វាសញីឈ្មោលមានស្ដេចបញ្ញាសីមានចែមានភ្លុកមានព្រះអង្គភ្លុកមានចែមានបញ្ញាសីពិសេសផ្សេងបាទនេះគឺរបស់គ្រប់ថែសាបងប្អូនហើយនៅក្នុងនោះដែរខ្ញុំទៅចេញមកវិប្រៃមករត់ផ្ទះហើយហើយខ្ញុំក៏សូមបង្ហាញបង្ហោះនៅព្រះអង្គដែលទៅឆ្លាក់រួចបាទព្រះអង្គនេះខ្ញុំឆ្លាក់យូរហើយតែមិនទាន់បានយកទៅស្រោបនេះក្លឹមដៃខ្លាបញ្ញា7ជូបាទបញ្ញាទន្ទៀងខេតបាទនេះបញ្ញាអស័យបាទបញ្ញាអស័យអស់ហើយព្រោះខ្ញុំនៅសល់តែប៉ុណ្្នឹងទេបាទមើលឈប់ពាន់គេផងបញ្ញាអស័យពិសេសមែនតើបាទធំធំអស់ហើយបាទធំមានតែប្រហែលអង្គទេតែអស់ហើយចែកជាវអស់ហើយហើយជាមួយនឹងជាកូនខ្លាឃុំនៅកថប់នៅមកគូថ្មសំរៀងស្របហើយនៅហើយសេះទៅទៀតនោះខ្នាយនេះគេឲ្យទុកឲ្យទេតែឥឡូវហ្នឹងតើតើគាត់លេចបានបាទនេះរបស់ពិសេសកប់ដីជារបស់បុរាណហើយបាទយូរឆ្នាំហើយបាទនៅមកគូហើយនៅអង្គនេះវែងវែងមែនតើបាទនៅមកគូសត្វតែខ្នាតធំបាទពិសេសពិសេសមែនតើហើយនេះខ្ញុំត្រាំព្រេងអត់ទាន់ឡើងទេតែរបស់ទុកគ្រប់ថែសាខ្លួនឯងមិនទាន់បានយកទៅស្រោបផងបាទសិតនឹងគូហើយនេះដូចក៏ពិសេសដែរបានមកអញ្ចឹងគាត់មានថ្មសលៀងតែមួយទេនៅជាប់នឹងឆ្អឹងអញ្ចឹងធំបាទ27ប្រទាបាទហើយតែបានមកហ្នឹងគឺរបស់នេះរបស់ពិសេសមែនតើបាទពិសេសមែនតើនេះបាទវែងណាបាទឈិត15ប្រទាពីហ៊ុន5បាទពិសេសមែនតើហើយខ្ញុំត្រាំតែខ្ញុំលៀបល្មៀតហើយបើសលៀងវិញបាញ់និយាយនេះពិសេសហើយគាត់ណាជាស្នាមអញ្ចឹងតែអត់មានតសៃសក់បែកអីទេគាត់ណាឲ្យមើលម្រះគាត់ដុសបាទគាត់ដុសម្រះតាន់ក៏ច្រើនដែរបាទនេះធ្ងន់មែនតើក្នុងខ្នងហើយវែងមែនតើឈិត15ខ្វះបន្តិច15បាទមកគូគាត់នេះពិសេសមែនតើតែម្ដងគូនេះដុសម្រះដូចគ្នាខាងនេះគាត់ឡើងពកឡើងម្រះដែរតែខាងក្នុងញ័រដៃញ័រដៃដែលមើលទៅតាន់ច្រើនមែនតើបាទតាន់មកគូនេះគឺ14កន្លះកពស់ប្រទាបពីហ៊ុន5ហើយមកគូនេះទៀតបាទអត់មានថ្មសំរៀង12មកគូនេះតាន់ពាក់កណ្ដាលតែធំបាទពីហ៊ុន6តែធំពិសេសមែនតើសាច់ស្អាតហើយទំត្រាំព្រេងបាទតែគាត់បានកពុះគាត់បាន12ទេ12កន្លះហើយតែធំមែនតើបាទ2ហ៊ុន6តែតាន់បានពាក់ការ៉ាលដូចគ្នាបាទអញ្ចឹងនៅខ្នាយទៅគូបងប្អូនណាចង់កត់តងអីគ្រប់ថែសាអាចតែមិនជុំបាននេះគឺពិសេសមែនតើបាទពិសេសពិសេសខ្ញុំត្រាំព្រេងឡើងពណ៌គាត់ល្មៀតស្អាតតិចតែនេះខ្ញុំជូតល្មៀតឲ្យហើយខ្នាយគូនេះមុខសលៀងធំធំឲ្យស្អាតមែនតើបាទហើយសាច់គាត់ចាស់ទៀតហើយគាត់វែងធំបាទហើយដុសម្រះនៅសងខាងម្រះគាត់នឹងក្រៅ
បាទរះនឹងក្រៅទាំង2ហើយពិសេសបាទពិសេសមែនតើចុះកពស់ឈិត15ហើយបើមកគូនេះវិញទៅគ្រប់ថែសាខ្លួនឯងណាយកទៅស្រោបហើយហ្នឹងយកទៅស្រោបឲ្យគូគាត់នេះវិទ្យាបាន2ហ៊ុន5ដែរហើយរបស់ពិសេសយកទៅស្រោបនេះគឺគូនេះកពស់14បាទទៀតបាន2ហ៊ុន4ទេតែកពស់14បាទតែវែងស្អាតណាស់ខ្នាយនេះហើយត្រាំប្រេងជូតល្មៀតទៅឡើងលឿងស្អាតមែនតើបាទហើយនេះជាលក្ខណៈរបស់បូរាណហ្នឹងយកគាត់មកត្រាំប្រេងមួយរយៈហ្នឹងក៏សាច់គាត់ឡើងស្អាតដែរឡើងខ្មៅអស់ហើយបាទបាទទៀត2ហ៊ុន6តែកពស់គាត់13នេះ2ហ៊ុន7តែត្រូវកាត់នៅនេះចេញតែជាប់ឆ្អឹងពិសេសមែនតើបាទបាទបងប្អូនសូមអរគុណបាទសុខសប្បាយទាំងអស់គ្នាលាបជ័យហេងហេងបងប្អូន